ទីបំផុតណាខ្ញុំអាចយកឈ្នះខ្លួនឯងបានហើយធ្លាប់តែជាមនុស្ស introvert ប៉ុន្តែលើកនេះគឺខ្ញុំបានយកឈ្នះខ្លួនឯងទៅចូលរួម event មួយបន្ទាប់ពីខ្ញុំមកពីហោះហើរវិញទាំងដែលរាល់ដងឲ្យតែចុះពីហោះវិញគឺមានអារម្មណ៍ថាខ្ជិលហើយណាមួយទៀតឲ្យតែចេញទៅក្រៅគឺមានអារម្មណ៍ថាខ្លាចហ្មងទោះជារាល់ថ្ងៃធ្វើការលើយន្តហោះជួបភ្ញៀវជាច្រើនក៏ដោយក៏នៅតែមានអារម្មណ៍ថាខ្លាចក្នុងការចូលសង្គមឬក៏មានអារម្មណ៍ថាខ្លួនឯងអត់ចេះចូលចំណោមមួយគេអញ្ចឹងណាអត់សូវចេះនិយាយហើយពេលមកដល់ផ្ទះវិញហ្នឹងគឺមានអារម្មណ៍ថាសប្បាយចិត្តហើយធូរដែលយើងយកឈ្នះខ្លួនឯងបានក៏ប៉ុន្តែអង្គុយសុកទៅក៏នឹកឃើញថាខ្លួនឯងរវល់ពេកភ្លេចបង់ថ្លៃទឹកថ្លៃភ្លើងបាត់ហើយតែអត់អីទេខ្ញុំអាចបង់ជាមួយនឹង mobile app របស់អមរិតបានងាយស្រួលខាងមែនតើយើងមិនចាំបាច់ទៅដល់កន្លែងទេអញ្ចឹងយើងចូលមក mobile app របស់អមរិតមកចូលទៅកន្លែងទូទាត់ប្រាក់ហើយយើងយកពាក្យថាបង់វិក័យប័ត្រហើយបន្ទាប់មកទៀតយើងយកពាក្យថាទឹកភ្លើងនិងសម្រាមហើយយើងយកពាក្យរដ្ឋកោទឹកស្វយ័តក្រុងភ្នំពេញចូលមកដល់កន្លែងហ្នឹងបងប្អូនអ្នកគ្នាអាចវាយលេខវិក័យប័ត្រក៏បាន scan ក៏បានដែរអញ្ចឹងវាចេញមកឲ្យយើងហើយយើងទូទាត់ទៅតាមហ្នឹងទៅហើយទូទាត់តាមអមរិតគឺចំណេញខ្លាំងមែនតើអត់អស់ថ្លៃសេវាបង់ហើយទទួលបានប្រាក់ 1000 រៀលមកវិញទៀតដើម្បីឲ្យកាន់តែងាយស្រួលហើយលឿនយើងអាចធ្វើការរក្សាគំរូប្រតិបត្តិការបានយើងយកពាក្យថាគំរូប្រតិបត្តិការហើយយកពាក្យថាទូទាត់ប្រាក់បន្ទាប់មកយកពាក្យថាទឹកភ្លើងនិងសម្រាមខ្ញុំចង់រក្សាប្រតិបត្តិការបង់ថ្លៃអគ្គិសនីអញ្ចឹងខ្ញុំយកពាក្យថាអគ្គិសនីកម្ពុជាបន្ទាប់មកគឺវាយលេខសម្គាល់របស់យើងនិងដាក់ឈ្មោះគំរូហើយចុចពាក្យថាបង្កើតគំរូប្រតិបត្តិការតែប៉ុណ្្នឹងគឺយើងបង្កើតគំរូប្រតិបត្តិការបានជោគជ័យហើយនិយាយទៅខ្ញុំប្រើតែអមរិតទេងាយស្រួលហើយលឿនទៀតតែមួយផ្លែតហើយបាត់ទោះជារវល់យ៉ាងណាក៏អត់មានជាបញ្ហាដែរអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេកុំភ្លេចចូលជួយ follow IG របស់ខ្ញុំផងបាយបាយ